បាទហ្នឹង បានពោញាតិញោមខ្ញុំប្រគេនភេសជ្ជៈព្រះសង្ឃដែលលោកគង់តែធ្វើការនេះញោមអូគ្រូ ក៏ហមច្រាលពេញវត្តហុយតលំ ញោមកំពុងតែប្រគេនភេសជ្ជៈកាហ្វេព្រះសង្ឃដែលព្រះសង្ឃកំពុងតែរៀបចំតុបតែងវត្តចិត្តហើយ100%ញោមហ្នឹងហើយគេភេសជ្ជៈព្រះសង្ឃ30អង្គជាង30អង្គមិន30អង្គជាងទេ បាទអង្គណាអត់តាន់បានហើយជា ណ៎ភិក្ខុខុនេះខុគូរឿន តភ្លើងឯមិញគេអត់បិទភ្លើងគេតហ្នឹង តណា ប